ដាក់គូបតាជាអ្នកឧបត្ថម្ភនៅក្នុងនីតិរបស់យើងផ្ដាច់មុខកំពេញទាំងនៅសិទ្ធិគូបតាសិទ្ធិរង្វាន់និងចាប់ផ្ដើមពីថ្ងៃនេះតទៅហើយបំពេញអាស័យដ្ឋានលេខទូរស័ព្ទបានត្រឹមត្រូវដាក់នៅគ្រប់ភ្នាក់ងារចែកចាយគូបតាទូទាំងប្រទេសយើងនឹងធ្វើការចាប់រង្វាន់លើកទី4នៅថ្ងៃទី14ខែមិថុនាខាងមុខនេះហើយណាតជាក្រៅ បាទគូប្រសាទទី2ទឹកទី2លីរិទ្ធី25ឆ្នាំនេះស្រុកសៀមរាបខេត្តសៀមរាបមកពីមីស្ទើលីគុនខ្មែរបាទនេះបាត់ទៅហើយអុយឲ្យតាហ៊ានជួយលីរិទ្ធីមីស្ទើលីគុនខ្មែរនឹងតាយ៉ាប់ហើយឲ្យតាមកមកនេះនេះប្រាំពីរប្រាំបីទេងើបរួយទេចាំសាក់ក្របបាទបានតែ 2 ខែជីមហើយនឹងបដាល់គុនខ្មែរសម្រាប់យុវជននៅខេត្តសៀមរាបអាចចង់ហាត់កីឡាហាត់បដាល់គុនខ្មែរទៅកាន់មីស្ទើលីក្លឹបគុនខ្មែរនឹងតែម្ដងបាទនៅទឹកដីខេត្តសៀមរាបគឺមានក្លឹបបដាល់មីស្ទើលីគុនខ្មែរបាទបច្ចេកទេសពេញតំបងលីរិទ្ធីបាទអរគុណណាស់បុតកបាទធម្មតាទេហើយក៏អរគុណដែរដល់មីស្ទើលីគុនខ្មែរដែលបានទស្សនាហើយពេញចិត្តឧបត្ថម្ភ ជូនអ្នកបដាលគ្រូណៃនេះដែលបានពេញចិត្តតាមបងពិសេសគឺគុតិឡាវណ៊យកុតិឡាវឧបត្ថម្ភដល់លីរិទ្ធីនេះជារៀងរាល់ការប្រកួតញ៉ាំមួយឆ្អែតសម្រាប់ការប្រកួតបងគុតិឡាវលីរិទ្ធីលីរិទ្ធីអ្នកកីឡាករបស់គុតិឡាវដោយកីឡាករបស់គុតិឡាវសម្រាប់នៅក្នុងទឹកទី2ពលរដ្ឋគុតិឡាវនៅខេត្តសៀមរាបនឹងគឺថាគុតិឡាវក៏ធ្វើឆ្ងាញ់ឧបត្ថម្ភលីរិទ្ធីនឹងគ្រប់ការប្រកួតតែម្ដងបងប្អូនខេត្តសៀមរាប